ដីគេមកជាអាមក៏ឃ្លានដែរណា អ្នកខ្លះឃ្លានទៅសផ្ទះគេ អ្នកខ្លះឃ្លានតាំងពីព្រះព្រះស្គាល់ព្រះសម្រាប់អីទៅឃ្លាននេះញោមណា មានសភាពដូចជាប្រែ មានសភាពដូចជាប្រែ គឺឃ្លាន មិនថាអ្នកមាន មិនថាអ្នកក្រទេញោម ឲ្យតែស្រេកឃ្លាន គេហៅមនុស្សបែកតោ គេហៅមនុស្សបែកតោ ឲ្យតែស្រេកឃ្លានខ្លាំង អត់ស្គាល់បង អត់ស្គាល់អូន នឹងហើយ ស្រេកឃ្លាន មិនស្គាល់បង មិនស្គាល់អូន បីដាក់តែដើមប្រជែងគ្នារឿងទ្រព្យសម្បត្តិ រឿងដី រឿងឃ្លី បងប្អូនលើកគ្នាមកហ៊ុនមលីអត់បានទេ គឺត្រូវតែខំគ្នា ត្រូវតែដណ្ដើមគ្នា ឃ្លានណាញោម ឃ្លានអាមកហ៊ុនអាម៉ាលីនឹង ឃ្លានណា អូ ឃ្លានណា អញ្ចឹងហើយគេហៅមនុស្សបែកតោ មានទ្រព្យសម្បត្តិហូរហៀបណ្ណាក៏ដោយ ប៉ុន្តែគឺហាក់ដូចជាស្រីឃ្លាន អត់ឆ្អែត អត់ឆ្អែតទេ ដេកមិនលក់បកមិនលហើយទេ ឃ្លានណាស់ញោម ឃ្លានណាស់ នៅតែឃ្លាន ដោយសារតែចិត្តខ្វះខាត ដោយសារតែលោភៈណា ចិត្តលោភល្មើសលឹះល្មងនៅក្នុងខ្លួននេះមិនគ្រប់គ្រាន់ទេ។ យើងឃើញអ្នកស្រេកឃ្លានបាយ ស្រេកឃ្លានទឹក ថាមនុស្សបែកតោហ្នឹងល្មមទេញោម ល្មមទេ មនុស្សបែកតោដើរសុំទៀនសុំបាយគេហូបនឹង មនុស្សបែកតោមែនហើយ តែនឹងប្រែថ្នាក់ស្រាលទេណា ប្រែថ្នាក់ស្រាលទេ សុំបាយគេបានមកចានមកឆ្អែតទៅ ក៏លំហើយទៀតទៅ មួយថ្ងៃទៅយល់ណា បានបាយមកចានមកគឺឆ្អែត មួយថ្ងៃគាត់សម្រានហើយ ក៏ដេកជ្រៀងហើយ យកមកសកវ៉ាណា គាត់សកវ៉ាហើយណា គាត់មនុស្សបែកតោ មនុស្សប្រែតដែរ តែប្រែតថ្នាក់ស្រាលទេញោមណា បាយមួយចានឆ្អែត ដេកគង់ពាក់ខ្លា ច្រៀងណា ច្រៀងសកវ៉ាណា កាមទល់កាមធ្វើអីទៅ តែដល់ពេលប្រែតដែលបាត់ខ្លួនខ្លួនញោម ស៊ីខ្ទុះ ស៊ីឈាម ស៊ីដុំភ្លើងនោះញោម គឺប្រែតដែលស្រេកឃ្លាន ស្រេកឃ្លានដី ស្រេកឃ្លានមាស ស្រេកឃ្លានប្រាក់បងប្អូនឯងនោះ ស្រេកឃ្លានមាស ស្រេកឃ្លានប្រាក់បងប្អូនឯង ឬក៏ស្រេកឃ្លានមាសប្រាក់ដីធ្លីអ្នកដតីអីជាដើមញោម ណា អានេះដេកអត់លក់ទេញោម ដេកអត់លក់ទេ បាយមកហូបពេញចានណា ម៉ាស៊ីនតិចដាក់ក្នុងផ្ទះក៏អត់តិចដែរញោម អត់តិចទេ ព្រោះអីវានៅឃ្លានងាដីគេមកចាក់អាមក វានៅឃ្លានអានោះ អីអញទៅទៅកិលយុគនេះហើយល្អ អញទៅកិលយុគនេះហើយល្អ ដេកអត់លន់ នៅភ័យ នៅខ្លាច នៅត្រួយផង នៅខ្លាចគេឃើញផង ទៅកិលលបងផ្ទះគេ អង្គលបងផ្ទះ អង្គលដីផ្ទះគេ បើមិនចឹងទេទៅរកចង់លួចសាច់ក្រគេនេះទៅដៅ។ សម័យមុនមានញោម សម័យព្រះសម្មាសម្ពុទ្ធនឹងមានណា សម័យព្រះសម្មាសម្ពុទ្ធ បងប្អូនពីរអ្នក បងប្អូនញោម ពីរអ្នកបងប្អូន ម្ដាយឪពុកនោះជាកដុំពីរផង មិនអ្នកក្រឯណាញោម អ្នកមានក្រំដើរដែរណាញោមណា។ ដល់ទៅពេលបងប្រុសហ្នឹងគេមានអាយុ16 17ឆ្នាំ ម្ដាយនោះក៏រៀបចំរៀបចំកូនប្រុសនោះឲ្យមានប្តីមានប្រពន្ធទៅ ហើយម្ដាយឪពុកទាំងពីរនាក់ហ្នឹងឈឺញោម ឈឺទាំងពីរនាក់ប្តីប្រពន្ធ ឈឺទាំងពីរនាក់ប្តីប្រពន្ធទៅ ក៏លាចាកលោកទៅ ប៉ុន្តែមុននឹងលាចាកលោកនោះ ក៏ផ្ដាំថា កូនហើយមើលប្អូនស្រីនឹងផងណា មើលប្អូនស្រីយើងផង រៀបចំទុកដាក់ឲ្យមានកូនគ្រួសារស្វាមីល្អផងណាកូន អត់ពីម្ដាយអត់ពីឪពុកទៅ ម្ដាយផ្ដាំចប់សពគ្រប់ ចែកទ្រព្យសម្បត្តិចែកអីកូនចៅអីរួចហើយហ្នឹង ក៏ទទួលមរណភាពទៅទាំងពីរនាក់ប្តីប្រពន្ធទៅ ដូចណាត់គ្នាយ៉ាងឯងញោម ស្លាប់ទៅ ឯកូនប្រុសនោះណា ណា យើងនិយាយពីកូនប្រុសគាត់នោះ ក៏មានប្រពន្ធមានអីហ្នឹងទៅ នៅខាងផ្ទះ នៅខាងស្រុកគេហ្នឹង គេនៅផ្ទះខាងប្រុសញោមណា នៅផ្ទះខាងប្រុស។ ដល់ទៅពេលមិនយូរប្រហែលញោមហើយ មិនយូរប្រហែលអូនស្រីនឹងមានគេចូលទៅដឹងចែកចូលទៅចែកចូលបានគ្នាទៅក៏ទៅនៅខាងប្រុសទៅប្រពន្ធនឹងអូនស្រីនឹងបានទៅនៅផ្ទះខាងប្រុសទៅដល់នៅផ្ទះខាងប្រុសនឹងទៅមិនយូរទេញោមមានគ្រួសារមានគោណាញោមមានគោដល់តែមានគោមានទីពោះហ្នឹងចិត្តកើតកូនហើយចិត្តគ្រប់ខែកើតកូនដល់តែចិត្តកើតកូននឹកដល់គ្រួសារអត់នឹកដល់ផ្ទះខាងខាងឪពុកម្ដាយនឹកបងនឹកប្អូនក៏សូមលាប្តីហ្នឹងមកសម្រាប់កូនផ្ទះខាងណាមកផ្ទះខ្លួនឯងផ្ទាល់គឺផ្ទះបងបងពុកនៅរាល់ថ្ងៃហ្នឹងឯងមកស្រុកកំណើតទៅពេលទៅសូត្រកូនទៅសូត្រផតកាលមកស្វាមីនឹងជូនមកតាមផ្លូវញោមជូនមកតាមផ្លូវណាដើរមកតាមផ្លូវដើរដើរដើរមកពីអ្នកស្រីប្រពន្ធក៏ជួបព្រះសម្មាសម្ពុទ្ធនៅតាមផ្លូវក៏ថ្វាយបង្គំព្រះអង្គដោយសេចក្តីរីករាយជ្រះថ្លាទៅស្ដាប់ពគាថារបស់ព្រះអង្គមកគាថាពីគាថាជ្រះថ្លាក៏សូមខ្លួនជាឧបាសកឧបាសិកាថ្វាយខ្លួនជាឧបាសកឧបាសិកាតែពីអ្នកប្តីប្រពន្ធនឹងទៅញោមចិត្តជ្រះថ្លាល្អហើយអស់បាបក្នុងខ្លួនហើយណាញោមគេមានពុទ្ធធម៌ប្រសងក្នុងខ្លួនហើយគេល្អហើយញោមល្អហើយល្អហើយក៏ថ្វាយបង្គំលាព្រះសម្មាសម្ពុទ្ធធ្វើដំណើរបន្តទៅទៀតណាគេចាំគុណពុទ្ធធម៌ប្រសងហើយហ្នឹងគេនឹកគុណពុទ្ធធម៌ប្រសងជានិច្ចកាលទៅហើយទៅដល់ផ្ទះខាងបងហ្នឹងផ្ទះបងហ្នឹងក៏ប្តីក៏ដាក់ប្រពន្ធនៅញ៉ាំនឹងបងទៅក៏ខ្លួនក៏មកធ្វើកិច្ចការងារនៅខាងផ្ទះខាងប្តីនៅវិញទៅប្រពន្ធហ្នឹងនៅជាមួយបងបកើតទៅនេះមកបងបកើតក៏ហៅប្រពន្ធឲ្យជួយមើលថែផ្ដាំផ្ញើប្រពន្ធញោមផ្ដាំផ្ញើប្រពន្ធត្រូវជាបងថ្លៃត្រូវជាបងថ្លៃឲ្យជួយមើលថែទឹកដៅទឹកតិចបំរើថែជិតគ្រប់ខែជិតគ្រប់ថ្ងៃកើតហើយជិតគ្រប់ថ្ងៃកើតហើយមើលថែមើលថែញោមហើយវាកើតចិត្តប្រែតមកញោមនេះមើលថែប្អូនថ្លៃនឹងជូតទឹកលេចជូតទឹកគេមើលគេអាស្រ័យកគេញោមខ្សែកអូនថ្លៃខ្សែកពេញញោមហើយធំធំគេកើតឃ្លៀងញោមអត់ទៅគេឃ្លៀងខ្សែកប្អូនចូលមកជួបទៅណាជួបជួបចំទៅកញោមអូតែកប្អូនធំធំណាស់ស្អាតតែកពេកគិនស្អាតណាស់ពេញតម្លៃប្រហែលចេះក៏ឃ្លៀងដល់ដល់ពេលឃ្លៀងចាប់ដើមមកអញឈឺហើយអញវាទីឈឺហើយឈឺហើយអញមានមកតាបាច់ទៅធ្វើឈឺដល់ធ្វើឈឺអត់ស៊ីបាយស៊ីទឹកវាអត់ស៊ីបាយស៊ីទឹកទេឈឺហើយទៅជួបទឹកជួបអីមើលមួយទេបងឯងមើលកើតទៀតទេប្តីសួរថាកើតអីមិនឈឺប្តីឈឺបីមួយថ្ងៃក្រោយនៅតែឈឺនៅនឹងឯងញោមនៅតែឈឺប្រពន្ធអាបងថ្លៃណាបងថ្លៃស្រីនៅតែឈឺឈឺហ្នឹងឯងប្តីនោះសួរបងលោកមិនលេចលោកគេកើតប្រពន្ធគេក្រាបមកឃ្លៀងបេះដូងចង់ស៊ីបេះដូងបងគេប្រាប់ថាចង់ស៊ីបេះដូងមកចង់ស៊ីសាច់បេះដូងចង់យកមកអាំងយកមកឆាបេះដូងអូនអូនថ្លៃឃ្លៀងហ្មងនៅកើតរោគឲ្យឃ្លៀងស៊ីបេះដូងហ្មងឃ្លៀងស៊ីបេះដូងប្តីនោះថាអូនហើយកុំទៅចឹងបងអូនណាទៅត្រឡប់គ្នាយកបេះដូងគឺអត់សមជំងឺបងឯងក៏អត់ខ្លាយទៅមកដែរអូនជំងឺខ្លាយបងប្រពន្ធថាកុំឲ្យធ្វើចឹងមិនល្អទេរោនរណាផ្សេងទៅអត់ទេឃ្លៀងបេះដូងឃ្លៀងសាច់បេះដូងអូនថ្លៃទៅហ្មងឃ្លៀងហ្មងចេះស្លាប់អត់បាយទៅដល់ស្លាប់បងឯងអត់មាននឹកដល់អនុស្សាវរីយ៍យើងហើយយកចិត្តយកឡើងប្តីនឹងលួងលោមប្តីសពគ្រប់ប្រការបោកខ្លួនណាបោកក្បាលទៅទូប្តីផងអីផងនឹងលួងលោមប្តីលេចកាត់លេចកើតយកមករៀបរាប់អនុស្សាវរីយ៍ចាស់ចាស់ការបងស្រឡាញ់អូនទីដើមបងប្រាថ្នាស្អីក៏អូនប្រាថ្នាអីក៏បានប្រាថ្នាអីក៏បានប្រាប់និយាយលើកលេចលើកកាត់ដល់ប្តីនោះទុំចិត្តស្ដោកញោមទុំចិត្តស្ដោក អាដូចត្រូវឆ្នាំសំដងប្រពន្ធ ប្រហែលជាប្រពន្ធស្អាតយ៉ាងណានេះ តែមើលបានដល់ថ្នាក់ជាងសម្រាប់ប្អូនខ្លួនឯងអញ្ចឹងញោម មិនជាថាប្រពន្ធនឹងស្អាតប៉ុណ្ណានេះញោម ស្អាតណាស់ក៏ហើយ ឬក៏ថាបច្ចេកទេសលួងលួងវាល្អ មិនយើងអត់ដឹងទេញោម ប្រហែលជាល្បិចកលខ្ពស់ប៉ុណ្ណាទេ ចឹងបានថាមនុស្សប្រុសយើងងាប់ បើមនុស្សស្រីលួងលោមជាខ្លាំង ងាប់មនុស្សប្រុសណា រើអត់រួចទេ រើអត់ ក្បត់ប្រពន្ធក៏ក្បត់បាន ក្បត់ម៉ែឪក៏ក្បត់បាន ក្បត់បង ក្បត់អូនក៏ក្បត់បានដែរ ឲ្យតែមនុស្សស្រីគេរូបសម្រស់ស្អាតមកលួងលោមហើយ គឺថាមនុស្សប្រុសមិនងាយរើរួចទេញោម មិនងាយនឹងរើរួចទេ។ អញ្ចឹងហើយបានសបោអ្នករត់ចោលប្រពន្ធចោលកូននឹង គេហៅអ្នកណាញោម? គេអ្នកណាណាភ្លេចប្រពន្ធភ្លេចកូននឹង ល្បីល្បើភូមិមកញោម ល្បីល្បើភូមិមកណានឹងហើយ ក៏តាមប្រពន្ធញោម មកតាមប្រពន្ធដាច់ចិត្តសម្លាប់ប្អូន ដល់ទៅពេលហើយក៏រងនឹកឃើញល្បិចកិច្ចផងញោម រងនឹកឃើញល្បិចកិច្ចផង ក៏ទៅលួងលោមប្អូនថា មកមានប្អូន អូនអើយអូន អ្នកភូមិយើងណា អ្នកភូមិយើងឯណោ អ្នកភូមិណោ ចុងភូមិមក អ្នកចុងភូមិមកក៏ឆ្ងាយ នៅខាងចិត្តកោះឯណោ អូ នៅខាងចិត្តកោះឯណោ យើងនិយាយអញ្ចឹងទៅ អត់ឆ្ងាយទេ នៅចិត្តកោះឯណោ គេថាគាត់នឹងជាពាក់លុយម៉ែយើងណាបង ជាពាក់លុយម៉ែយើង គេជាពាក់លុយម៉ែយើងនេះវាច្រើនឆ្នាំមកហើយ តាំងពីម៉ែយើងរស់នៅម្ល៉េះបង តាំងពីម៉ែរស់នៅម្ល៉េះ បងទៅទាម្នាក់ឯងនឹងទៅទា 3 4 ដងហើយ ទៅទាអត់បានទេណាបង ទៅទា 3 4 ដងហើយ ទាមិនបានទេ អញ្ចឹងមានតែអូនទេណា អូនទៅជាមួយពីរនាក់បងគឺបានមកដល់ បើអូនទៅជាមួយបងបានមកដល់ ដឹងតែគេឲ្យមក ព្រោះអូនទឹកមកប្រៃណា អូនទឹកមកប្រៃកាលនោះណា គេខ្ចីហ្នឹង អូនដឹងលឺដែរណាកាលហ្នឹងណា អូននៅនឹងដែរ អូននៅនឹងដែរ ហើយបើបងទៅម្នាក់ឯងគឺគេអត់ជឿបងទេ ចឹងមានតែអូនទៅជាមួយបង ដល់និយាយចឹងអូនថាជឿស្លងហ្មង ទៅជាមួយបងទៅ បងអត់ទេទៅញោម បងអត់ទេទៅ ដល់ពាក់កណ្ដាលផ្លូវព្រៃជ្រៅញោម កាលដូចយើងពីដើមព្រៃជ្រៅចឹង ដល់ឥឡូវផ្លូវស្ងាត់ព្រៃជ្រៅ ទាញបងអូនទៅលាក់ទៅលើអត់ទេញោម ទាញទៅលាក់លើអត់ទេ ហើយបងអូននោះក៏ស្រីក៏គ្នាចិត្តគ្រប់ខែហើយញោម ចិត្តគ្រប់ខែហើយ ទាញទៅលាក់លើអត់ទេទៀតណា ចាប់ហើមអូននឹងបង បងក៏ទៅបានអូន អញស្លាប់ អញស្លាប់ញោម លេខមករឿងញោម លេខមករឿង លេខថាអាពេលដែលប្តីព្រមហើយ ប្តីនោះព្រមថាមកទៅรับប្រពន្ធហើយនឹង មកប្រពន្ធគេប្រាប់ថាណា គេប្រាប់រឿងអាកបាំងមួយថា បើបងឲ្យស្លាប់វាយកតែដូងហើយ កុំភ្លេចយកតែកពេជ្រនឹងមកស្រែ កុំទុកនៅចោលណាបង ណា យកតែកពេជ្រផងណា អូនចង់ អូនចង់តែកពេជ្រដែរណែ វា5 5អីយ៉ាងទេណា ដល់អញ្ចឹងហើយទីទៅលាក់មកយីរវៃរអីញោម អាប្រពន្ធអាប្អូនមកកើតឯនោះ គ្នាភ័យស្លន់ស្លោពេក មិនដឹងធ្វើអីទេញោម លួងបងបងនឹងថាកុំឲ្យធ្វើអាប្អូនយើងពីរនាក់ បងប្អូនអត់ម៉ែអត់ឪក៏ពីក៏ពីមិនក៏បងដៃចិត្តដៃទៅឡាប្អូនសម្រាប់ប្អូនអញ្ចឹងបង អត់ទេ អញមិនយកផ្លូវមកយកឯងទៅឲ្យប្រពន្ធឯង អាអាបងនោះគឺវាដូចជាដីខ្សែចូលទៅផិតហើយញោម វាលេងស្គាល់បងស្គាល់ប្អូនហើយ ដឹងតែបីបងពួកយាវៃនឹងញោមណា កាលនោះញោមហើយ កាលនោះនាងជាអ្នកមានត្រៃសរណគមញោម នាងទិញទៅពុទ្ធទៅធម៌ទៅសង្ឃមក អញដល់មកងាប់ហើយ អញមានតែគុណពុទ្ធទេ សូត្រហ្មង នមោពុទ្ធស្សៈ នមោធម្មស្សៈ នមោសង្ឃស្សៈ សូត្រដល់មកញោម គឺតែសូត្រទិញទៅប៉ុណ្្នឹង នមោពុទ្ធស្សៈ នមោធម្មស្សៈ នមចឹងទៅ អាបងនៅយឺរវៃក៏យឺទៅណា យារវៃទេវតាញោមទេវតាជួយញោមទេវតានៅក្បែរដើមឈើនឹងឯងឃើញតែយីអញបើសិនបដោយឲ្យឲ្យឲ្យស្ត្រីម្នាក់នឹងស្លាប់អញនឹងបែកក្បាលអំពើភីហើយអញពេលនេះតើទៅបដោយឲ្យនាងស្លាប់អញបែកក្បាលអំពើភីអស់កន្លែងនៅអញ្ចឹងមានតែអញជួយអត់ទេវតានោះចំណែងខ្លួនហ្មងញោមវាទុកជាកាំងមិនមិនឲ្យវាយបានមិនទេញោមទុកហើយក៏ចំណែងខ្លួនធ្វើជាជាប្តីជាប្តីរបស់ប្អូនហ្នឹងណារបស់នាងសារណៈមេតាហ្នឹងនាងសារណៈមេតាហ្នឹងគេដាក់ឈ្មោះឲ្យតាមក្រោយទេណាញោមដាក់ឈ្មោះឲ្យក្រោយទេណាក៏ចំណែងខ្លួនធ្វើជាប្តីនាងមកកាន់ដបងមកញោមវាកាន់ដបងមកដែរកាន់ដបងមកទេមិនអាបងបកើតដល់កំពុងយឺវាយប្អូនហ្នឹងអាបងនោះក៏ឃើញប្តីគេយឺដបងមករត់ខាងគេញ៉ាំទៅទៀតគេឃើញញោមចោលអាទេសចោលគោទៅរត់ទៅញោមរត់ទៅហើយក៏នាងក៏ប្រសូតកូននៅពេលហ្នឹងឯងញោមកំពុងតែបងយាវាយហ្នឹងកំពុងតែសូត្រសូត្រពុទ្ធធានសរណានិឆាមិឬក៏ពុទ្ធនមោពុទ្ធាសៈនមោធម្មសៈនមោសង្ឃសៈហ្នឹងក៏ប្រសូតមកមកពេលហ្នឹងឯងប្រសូតពេលហ្នឹងទេវតាក៏សម្រួលបានណាបាយទឹកឲ្យក៏សម្រួលរឿងទឹកបោទឹកជាឲ្យមកស្អាតទៀតញោមឲ្យមកស្អាតទៀតរហូតដល់ថានំនាងទៅដល់ផ្ទះខាងប្តីនឹងតែម្ដងញោមយកទៅដល់ផ្ទះប្តីម្ដងនំទៅដល់ផ្ទះខាងប្តីវិញហើយបីកូនក៏បៅកូនយ៉ាងស្អាតញោមអត់មានគ្រោះថ្នាក់អីទេញោមស្អាតចេះស្អាតចេះដល់ទៅពេលហើយប្តីទៅសួរញោមប្តីនោះលឺឡើងដល់គ្នាឃើញប្រពន្ធនឹងអង្គុយនឹងមាត់ទ្វារទៅមុខទៅទ្វារផ្ទះអញ្ចឹងស្រែកសួរអូននៅណាអ្នកជូនអូនឯងមកបងយកជូនមកមែនណាថាបងថ្លៃអ្នកជូនមកមែននេះនិយាយហើយណាតែមិនជឿបងតែយុគមិនទៅបងឯងអ្នកជូនអូនមកបងឯងអ្នកជូនមកប្តីនោះថាអេបានទៅបានជូនអូនឯងមកទេបងបានជូនមកទេបងបានជូនមកទេបងនៅតែផ្ទះហើយដល់ប្រពន្ធក៏ប្រាប់ទៀតថាបងឯងច្បាស់ណាស់ដេញវាយបងធ្វើអីដេញវាយបងខ្ញុំរត់ទៅផ្ទះវិញមកហើយណាបងអត់ដឹងទេប្តីនឹងប្រាប់ថាបងមិនដឹងទេអូនហើយបងនៅតែផ្ទះទេនៅតែធ្វើការបងគឺសួរម៉ែបងឪមកទៅបងមានបានដឹងណាទេក៏រៀបរាប់អញ្ចឹងហើយក៏ប្រពន្ធឯនោះក៏ថាអូអស់យ៉ាវហើយបងណាខ្ញុំនឹកតែគុណព្រះពុទ្ធធម៌ព្រះសង្ឃទេបងហើយពេលហ្នឹងបងខ្ញុំមកកើតវាកើតឈួតអីទៅវារត់សម្រាប់ខ្ញុំយកណាយកបេះដូងនឹងយកទៅអាំងយកទៅឆាឲ្យប្រពន្ធវាស៊ីណែឃើញណាយកទៅអាំងឲ្យប្រពន្ធវាស៊ីវាមកសម្រាប់អូនមកមកហើយវាយកមកសម្រាប់អូននៅទៅព្រៃជ្រៅណាឯឃើញបងឯងទៅជួយអូនអូននេះនឹកគុណព្រះពុទ្ធធម៌ព្រះសង្ឃណានឹកគុណព្រះពុទ្ធធម៌ព្រះសង្ឃថាមានតែគុណព្រះពុទ្ធធម៌ព្រះសង្ឃទេដែលជាសារណៈដ៏ប្រសើរជាទីគុណពងពួកគ្រានេះអត់មានអីទេមកស្លាប់មកដល់ហើយមានតែព្រះពុទ្ធធម៌ព្រះសង្ឃទេក៏ស្មាតជានមោពុទ្ធាសៈនមោធម្មសៈអញ្ចឹងទៅញោមប្រាប់ប្រាប់ប្តីអស់សពគឺអញ្ចឹងមកប្រាប់តែឃើញបងឯងមកលេងវាយបងខ្ញុំនេះរត់ទៅប្រាប់ពីដំណើររឿងនឹងអស់ទៅអាប្តីមកក៏អានឹកប្រពន្ធខោចិត្តខ្ញុំឲ្យចង់អត់ធ្វើខ្ញុំស្រក់ទឹកភ្នែកលហែមលហាមអានឹកប្រពន្ធមិនក៏គេធ្វើតាមប្រពន្ធឯងយ៉ាងនេះញោមណាក៏ប៉ុន្តែអត់បានទៅខឹងតតជាមួយបងថ្លៃទេពួកអីគេជាអ្នកមានសក្តាគុំញោមដូចគ្រូយីអញ្ចឹងអត់ចេះគុំនៅណាទេអត់រករឿងនៅណាទេនេះគឺថាគុំពុទ្ធធម៌ព្រះសង្ឃទៅហើយហើយក៏ទៅជានិមន្តព្រះសម្មាសម្ពុទ្ធនោះមកទទួលចង្ហាន់វិញរៀបចំស្អែកហើយរៀបចំនិមន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះភិក្ខុសង្ឃផងទាំងឡាយទាំងពួងមកទទួលចង្ហាន់ទទួលផតហើយក៏ដាក់នាមកូនថាសរណកុមារដាក់នាមកូនណាសរណកុមារព្រោះកូននឹងកើតនៅគ្រាដែលអ្នកម្ដាយទាំងឯង នឹកដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាសារណៈដ៏ប្រសើរថ្លៃថ្លាទើបហៅថាសារណៈកុមារហើយក៏បុរាណអាចារ្យយើងក៏ដាក់ឈ្មោះឲ្យមកដែរនៅទៀតថាជាសារណៈមេតាដូចគ្នាដែរឯសារណៈកុមារដល់ពេលមានវ័យគ្រប់សំល្មមហើយក៏ទៅបួសជាសាមណេរបួសជាមួយព្រះសារីបុត្រនឹងក៏ហៅថាសារណៈសាមណេរតរៀងទៅនឹងបានមគ្គផលរិទ្ធិទៅហើយបងណាឯពីអ្នកប្តីប្រពន្ធនោះកូនមនុស្សសបែតតោនឹងដល់ណាដល់ណីទេណាញោមអត់ដឹងទេមនុស្សសបែតតោណាគឺថាធ្វើជាមនុស្សប្រែតស្រេកឃ្លានតាំងពីសិលកអូនថ្លៃឡើងទៅញោមមើលទៅនេះណាវាកើតទុកតោមិនលេងធ្វើអត់បាយអត់កាហាយទឹកនោះមិនស្រួលណាញោមមនុស្សសបែតតោមើលណាដេកអត់បាយអត់ទឹក3 4 5ថ្ងៃយកមកមិនស្រួលណាអានេះហើយគេហៅថាមនុស្សសបែតតោមនុស្សប្រែតស្រេកឃ្លានណាស្រេកឃ្លានធ្វើខ្លួនឲ្យលំបាកយ៉ាងក្រៃលែងណាអ្នកដែលអត់បាយពិតប្រាកដបានបាយមួយចានគេបានឃ្លានដល់តែឯងឃ្លានខ្សែកអូនថ្លៃទេណាមិនដេកមិនលក់អីណាញោមដេកមិនលក់ទេឃើញទេឃ្លានអីឃ្លានតែកអូនថ្លៃណាឃ្លានដីគេឃ្លានលបងផ្ទះគេអីហ្នឹងគេអត់លក់ទេញោមគេអត់លក់ទេញោមមានអ៊ំមួយលោកគ្រូអាត្មាឥឡូវគាត់ស្លាប់ហើយញោមខាងទៅលបងញោមទៅលបងលបងផ្ទះហ្នឹងគឺថាអត់នឹកទេញោមដាំលបងដាំរៀងទេដាំរៀងទេទេទេចូលអីគេណាប៉ុន្តែគាត់នឹងដែរញោមគាត់នឹងដែរជីជីជីប្រទេទេទៅគឺស្អែកខាងស្អែកទៅត្រង់វិញញោមស្អែកទៅត្រង់ត្រង់ត្រង់ឲ្យចំមកលើត្រង់ឲ្យចំមកលើហ្នឹងទៅទៅទៅអូនេះត្រង់អើនេះបានត្រង់នេះនេះបានត្រង់បានឡើងចំមកយ៉ាងមកញោមដីអាត្មានោះរួមមកកុំកុំកុំអាត្មារវល់តែទៅមួញោមមកវិញដីឡើងទូអស់ងងមួយអស់ទៀតគេយកបាត់ទៀតនៅខ្ញុំដឹងក៏ទៅរករឿងគេអត់មកគេយកទៅហើយក៏ទៅឥឡូវនឹងលើវាទៅឥឡូវដីវាទៅឥឡូវទៅទុកឲ្យគេទៅហើយនៅសល់ដីប្រហែលជាខ្ទង់អឺថា8 9ម៉ែត្រទៅមុខ8 9ម៉ែត្រ9ថា10ម៉ែត្រទៅអឺនៅហើយប្រហែលកំហុសប្រហែលជា5រំដងអីទៅរមមកផ្ទះទេអូរមមកផ្ទះពីមុនវាមុខចូលចូល30ជាងណាយោមុខដីនេះចូល30ជាងដល់ឥឡូវវាតតសល់5 10ឬក៏10ជាង10គុណនឹង5 10ហ្នឹងតិចមើលទៅតិចមើលទៅវាអស់ជាងពាក់កណ្ដាលដល់គេនឹងខាងទៅខាងទៅទៅឯងទៅកំទៅកាលមកអត់ទៅហើយលោកអស់នេះហ្នឹងស្រាប់បាត់ហើយទៅបាត់ហើយមិនទៅបាននំទេមិនទៀតអីមកទៅលលាយលលុតលេងបានស្គាល់លេងស្គាល់ភូមិស្គាល់ស្រុកមានកូនក្មួយមកទៀតសឹងតែឈួតពីតែឡែអត់លីអ្នកអត់ញៀនឆ្នាំគេយកទៅដាក់យកទៅមណ្ឌលទៅកែប្រែយកទៅមានរងហើយណាអង្គុយលោកគូទ្រូឪនឹងឯរងហើយតែវ៉ែតែវ៉ែគូទ្រូឪបានស្រាមមកកំប៉ុងហ្នឹងក៏ដើរខុសផ្ទះទៀតហើយអូមិនគ្រប់ទេមិនវាមិនគ្រប់ទេឯម្ដាយដែលត្រូវនៅកូនមួយទៀតហ្នឹងក៏រ៉ៃក៏ស្លាប់បាត់ទៀតហើយនៅសល់មកពីរគ្រួសារហ្នឹងដឹងថាកូននៅណាប្តីប្តីនៅណាបងនៅណាប្អូននៅណាគឺថាមិនបានសុខសាន្តទេមកអាអង្គលដីផ្ទះគេនៅនឹងមិនសុខចម្រើនទេដល់តែយើងត្រូវគេបៀតបៀនត្រូវគេនឹងទន្ទ្រានហ្នឹងទៅគេនៅសុខសម្រានលក់ស្រួលទៅវិញញោមសម្រានលក់ស្រួលទៅវិញទៅជាសុខសប្បាយទៅវិញទៅហើយទៅខ្វល់អីអាដីមកយ៉ាងហ្នឹងយកទៅបានទេចាស់ចាស់ថាយកទៅបានទេទូយកទៅមិនបានទេឯងខំទៅណាទូទៅបានទេក៏និយាយអញ្ចឹងញោមទូទៅបានទេដូចតែបរិសុទ្ធជាតិណាជាបងមានតែសម្រាប់អូនមករករឿងអូនគ្លៀនខ្សែកហ្នឹងណាណាបងថ្លៃគ្លៀនខ្សែកអូននេះ មិនមានទៅបានអីញោមបានទៅធ្វើបាបខ្លួនហើយត្រូវរត់ខាងគេញ៉ាំទៅផ្ទះវិញទៅអីសើឆ្លួគ្នាបែកបាក់គ្នាហើយកុំដឹងញោមរឿងក្នុងសភៅអត់ទៅសេមកទៀតហ៎អត់ផងញោមតែធ្វើកិច្ចការអត់សម្រេចទៅគេរត់រឿងញោមតែអត់សម្រេចគេថាអត់គេញោហើយណាញោមណាប៉ុណ្ណេះណាដើម្បីបញ្ជាក់ឲ្យឃើញថាមនុស្សសបែតោមនុស្សប្រែតស្រេកឃ្លានយ៉ាងហ្នឹងមនុស្សប្រែតស្រេកឃ្លានយ៉ាងហ្នឹងឃ្លានបាយឃ្លានទឹកឆាប់បាត់ស្រេកដល់តែឃ្លាននៅក្នុងសេចក្តីលោភលន់ពន់ប្រមាណនេះគឺមិនងាយបាត់ស្រេកទេតែអ្នកមូតែមិនលះបង់ដែរក៏នៅតែស្រេកអញ្ចឹងណាញោមអ្នកមូបើមិនលះបង់លោភៈទោសៈនឹងខ្លះទេមិនលះបង់ឲ្យស្ដើងខ្លះទេនៅតែលោភលន់ពូនប្រមាណនៅតែឃ្លាននៅតែស្រេកនៅតែមិនសុខនៅតែទុកអត់លហែនៅតែលឿនខែក្តៅររៀលដូចតែញាតិញោមអ្នកដែលមិនបានរៀនមិនបានសូត្រអញ្ចឹងដែរណាញោមអ្នកចេះបណ្ណាក៏ដោយអ្នកចេះបណ្ណាក៏ដោយតែមិនលះបង់ទេតែមិនសិក្សាអប់រំចិត្តលះបង់ទេនៅតែឃ្លាននៅតែស្រេកឃ្លាននៅតែកើតទុកអត់លហែចឹងដែរមួយទៀតរៀនកាន់តែច្រើនអ្នកចេះកាន់តែច្រើនអ្នកចេះកាន់តែច្រើនរៀនកាន់តែខ្ពស់វិជ្ជាផ្លូវលោកយើងរាល់ថ្ងៃនេះគឺជាឱកាសកាន់តែច្រើនសម្រាប់អ្នកដែលមានចិត្តលោភលន់អ្នកដែលមានចិត្តលោភលន់រៀនកាន់តែច្រើនកាន់តែមានកលឹះឆោបោកមានកលឹះមានវិធីសាស្ត្រសម្រាប់អូទាញសម្រាប់យកសម្រាប់គៀបសម្រាប់ឆ្លងយ៉ាអស់ចឹងមកយ៉ាអស់ចឹងមកណែអស់ចេះច្រើនបើអត់ចេះទេអត់សូវរត់ឃើញញោមដល់តែពេលចេះច្រើនអានឹងលើកលោកចេះចេះខ្លះហ្នឹងញោមដល់ចេះច្រើនមានឯងរត់ឃើញមកអញអញធ្វើទៅបាច់នេះញោមញោមជ្រះថ្លាមែនទេញោមអញធ្វើពុកត្រាមួយអញដើរហៅសមុទ្រអញដើររលុយបានលុយមកអញទុកធ្វើពេលអញអញទិញឡានអញធ្វើផ្ទះចឹងទៅគឺថាបើអ្នកល្ងងរត់អត់ឃើញទេញោមអញ្ចឹងក៏តែអ្នកចេះដែរវត្តចេះយកវិធីសាស្ត្រហ្នឹងទៅទំនាក់ទំនងជាមួយអ្នកទៅអ្នកធំជាមួយអ្នកធ្វើកាន់កិច្ចការងារក្នុងភូមិស្រុកផ្សេងៗក៏តែអ្នកចេះនឹងឯងរៀនបានច្រើននឹងឯងបានធ្វើកើតយ៉ាងណាដូចពួកបោកតាមអនឡាញអីរាល់ថ្ងៃយ៉ាងណាវារៀននឹងមិនអត់រៀនវារៀនចេះមកបានគេបោកយើងបានយ៉ាងណាវារៀនចេះបានគេបោកយើងបានប៉ុន្តែដល់ពេលបោកគេយូរយូរទៅវាអស់លាជាប់ពុកជាប់ចង្វាក់ចឹងទៅអំពើអស់ហ្នឹងវាមិនបានសុខមិនបានចម្រើនទេកាន់ធម៌ប្រែកាន់ធម៌លហែមលហាមទេចេះប៉ុណ្ណាក៏ដោយរយគេបានមកប្រាក៏កាន់តែបានកាន់តែឃ្លានដូចលឿនដូចលឿនកាន់តែញាត់អូកាន់តែឆេះសង្គោសន្ធៅហ្នឹងញោមកាន់តែឆេះកាន់តែសង្គោសន្ធៅណាកាន់តែញាត់អូកាន់តែឆេះសង្គោសន្ធៅលោភៈចិត្តណាលោភៈអ៊ីភ្លើងគឺលោភៈនេះកាន់តែបានកាន់តែឃ្លានកាន់តែបានកាន់តែឃ្លានអូទីញោមញោមបានលុយបានកាក់បានប្រាក់ច្រើនកាលណាថ្ងៃក្រោយអូទៀតអញទៅអូទៀតអញអូមកទៀតដល់ញោមញោមបានមកទៀតអញអូខាងទៀតឲ្យបានលុយច្រើនណាបើកាលណាបោកគេបានច្រើនកាលណាកាន់តែរងទីសាទឹកយកអញរងទីសាបោកខាងទៀតឲ្យកាន់តែនេះដេកមិនសុខដេកមិនលក់បកមិនឡាដេកមិនលក់បកមិនឡាធម្មតាយើងមានបាយទទួលទានបរិភោគល្មមមកសម្រាប់លក់បានហើយមានបានប៉ុណ្ណឹងល្មមសម្រាប់លក់បានហើយប៉ុន្តែអ្នកឃ្លានដេកអត់លក់ទេញោមអ្នកឃ្លានខ្លាំងដេកអត់លក់ទេឃ្លានណាញោមហើយដូចអូនថ្លៃឃ្លានតែក៏អូនអត់អូនថ្លៃមែនញោមឃ្លានណាដេកលក់ទេអូដេកលក់ទេនឹងទី4មនុស្សសបែតោទី5មនុស្ស